សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទេមហាសាវកភាគ3ជាបន្តមនាលអវសោឧទ្ទេសដែលព្រះមានប្រភាកទ្រង់សម្ដែងដោយសង្ខេបមិនបានចែកសេចក្តីដោយពុទ្ធស្ដាននេះឯងខ្ញុំយល់សេចក្តីដែលពុទ្ធស្ដាយ៉ាងនេះប្រសិនបើលោកមានអាយុប្រាថ្នាត្រូវចូលទៅគាល់ព្រះមានប្រភាកហើយសួរបញ្ជាក់យ៉ាងនោះហើយត្រូវចងចាំសេចក្តីនោះតាមទំនងដែលព្រះអង្គបានស្រាយយ៉ាងនោះចុះព្រះលោកឯងពួកវិខទាំងនោះក៏ត្រេកអរអនុមោទនានឹងធិសិទ្ធរបស់ព្រះមហាកច្ឆាយតៈមានអាយុហើយក្រោកអំពីអាសនៈចូលទៅគាល់ព្រះសម្ពុទ្ធលោកចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះលោកនាងហើយអង្គុយក្នុងទីដ៏សមគួរលោកពួកវិខទាំងនោះអង្គុយក្នុងទីដ៏សមគួរហើយបានក្រាបទូលព្រះសម្ពុទ្ធយ៉ាងនេះថាបបិទ្ធព្រះអង្គបានចម្រើនព្រះអង្គទ្រង់សម្ដែងនៅឧទ្ទេសណាដោយសេចក្តីសង្ខេបមិនទាន់បានចែករំលែកសេចក្តីដោយពុទ្ធស្ដាននៅឡើយហើយក៏ក្រោកចាក់អាសនៈចូលទៅកាន់វិហារទៅព្រះអង្គយាងទៅមិនយូរប៉ុន្មានយើងខ្ញុំទាំងនោះក៏មានសេចក្តីត្រេះរិះដូចនេះថាមនាលអវសោព្រះអង្គទ្រង់សម្ដែងនៅឧទ្ទេសនេះដោយសង្ខេបមិនទាន់ចែកសេចក្តីដោយពុទ្ធស្ដាននៅឡើយហើយទ្រង់ក្រោកអំពីអាសនៈទៅតើនរណាណោក៏បីចែកសេចក្តីនៃឧទ្ទេសដែលព្រះសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដោយសង្ខេបទ្រង់មិនទាន់ចែកសេចក្តីដោយពុទ្ធស្ដាននោះឲ្យពុទ្ធស្ដាបានបបិទ្ធព្រះភគវាខ្ញុំព្រះអង្គទាំងឡាយនោះក៏មានសេចក្តីត្រេះរិះយ៉ាងនេះថាព្រះមហាកច្ឆាយនៈមានអាយុនេះឯងព្រះសត្វតាតែសុសាផងពួកសក្រមចារីបុគ្គលជាអ្នកចេះដឹងតែលើកតម្កើងផងព្រះកច្ឆាយនៈមានអាយុអាចចែកសេចក្តីទេឧទ្ទេសដែលព្រះសត្វតាទ្រង់ត្រាស់សម្ដែងដោយសង្ខេបឲ្យពុទ្ធស្ដាប់បានបើដូច្នោះគួរតែពួកយើងចូលទៅរកព្រះមហាកច្ឆាយនៈមានអាយុលោកចូលទៅដល់ហើយពួកយើងក៏បីសួរបញ្ជាក់តិក្តីនោះនឹងព្រះមហាកច្ឆាយនៈមានអាយុចុះបបិទ្ធព្រះសក្ខមុនីកាលបោះហេតុយ៉ាងនេះពួកខ្ញុំព្រះអង្គក៏នាំគ្នាចូលទៅរកព្រះមហាកច្ឆាយនៈលោកចូលទៅដល់ហើយក៏បានសួរតិក្តីនេះនឹងព្រះមហាកច្ឆាយនៈបបិទ្ធព្រះភគវាព្រះកច្ឆាយនៈដ៏មានអាយុក៏បានចែកសេចក្តីដោយអាការៈទាំងឡាយនេះដោយបទទាំងឡាយនេះដោយជឿជាក់អ្នកទាំងឡាយនេះដល់ពួកខ្ញុំព្រះអង្គទាំងនោះមនាលពិខុទាំងឡាយមហាកច្ឆាយនៈជាបណ្ឌិតជាអ្នកមានប្រាជ្ញាច្រើនប្រសិនបើអ្នកទាំងឡាយសួរបញ្ជាក់សេចក្តីនោះនឹងតថាគតតថាគតនឹងដោះស្រាយសេចក្តីនោះតាមទំនោរដែលមហាកច្ឆាយនៈដោះស្រាយយ៉ាងនោះដែរសេចក្តីនេះជាសិទ្ធិនោះដូច្នោះមែនហើយចូលអ្នកទាំងឡាយចងចាំយ៉ាងនេះចុះលោកព្រះលោកនិជុត្រាស់ភាសិតនោះចប់ហើយពួកភិក្ខុទាំងនោះក៏មានចិត្តត្រេកអររីករាយនឹងភាសិតរបស់ព្រះមានព្រះភិក្ខុបន្ទាប់មកខាងក្រោយព្រះសក្តាទ្រង់សម្ដែងព្រះសូត្រទាំង3គឺមធុបណ្ឌិកសូត្រកាយាយនៈពេយសូត្រនិងបរាយនៈសូត្រឲ្យជាមូលហេតុគ្រាដែលព្រះអង្គទ្រង់ប្រថាប់នៅវត្តចេតពនទើបទ្រង់តែងតាំងព្រះមហាកច្ឆាយនៈទេក្នុងចំណោមបរិស័ទទុកក្នុងដំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយជាសាវករបស់ព្រះអង្គ
អ្នកចែកសេចក្តីសង្ខេបឲ្យពុទ្ធស្ដាប់បានដោយដែលពោលទុកក្នុងគម្ពីរអង្គុត្រនិកាយឯកនិបាតថាអេតតកំភិក្ខវេមមតាវេកានាំភិក្ខុណាំសង្ខតេនភិសិតាសវិថារេណអដ្ឋង វិភជន្តានាំយតិទាំងមហាកច្ចណាវមនាលភិក្ខុទាំងឡាយមហាកច្ចាយណៈជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងជាអ្នកចែកសេចក្តីធម៌ដែលតថាគតសម្ដែងដល់សង្ខេបឲ្យពុះស្ដាប់បានគុណសម្បត្តិរបស់ព្រះមហាកច្ចាយណៈក្រៅអំពីព្រះសាស្តាទ្រង់លើកតម្កើងតែងតាំងហើយសម្ដេចសកទេវរាជក៏មានការគោរពលើកតម្កើងលោកដែរដោយមានរឿងចារិកទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃអរហន្តភិក្ខុក្នុងរឿងព្រះមហាកច្ចាយណៈទេដោយមានសេចក្តីថាថ្ងៃមួយព្រះបរមសាស្តាទ្រង់ប្រថាប់នៅក្នុងវត្តពពារាមត្រាស់ប្រធានទេសនាដោយទ្រង់ប្ររព្ធដល់ព្រះមហាកច្ចាយណៈជាដើមហេតុសេចក្តីពុស្ដានៃរឿងនេះថាក្នុងសម័យមួយព្រះពុទ្ធអង្គមានសាវកជាច្រើនទ្រង់ប្រថាប់នៅក្នុងប្រាសាទរបស់មគិរមេតាក្នុងថ្ងៃមហាបវារណាក្នុងគ្រានោះព្រះមហាកច្ចាយណៈទេនៅក្នុងអវន្តីជនបទសម្បីលោកនិមន្តមកអំពីចម្ងាយក៏នៅតែមានការលើកតម្កើងអំពីព្រះធរៈព្រោះដូច្នោះព្រះធរៈទាំងឡាយកាលបានគង់ក៏គង់វាអាសនៈមួយទុកដើម្បីព្រះមហាកច្ចាយណៈទេសកទេវរាជស្ដេចយាងមកអំពីទេវលោកព្រមដោយទេវៈបរិស័ទទ្រង់បូជាព្រះបរមសាស្តាដោយការនិងគ្រឿងក្រអូបដែលជាទឹកជាដើមហើយនៅប្រថាប់ឈរការបតតមើលទៅមិនបានឃើញព្រះមហាកច្ចាយណៈទេទើបទ្រង់រំពឹងថាព្រោះហេតុអ្វីនោះលោកម្ចាស់កច្ចាយណៈរបស់ជើងទើបនៅមិនទាន់មកប្រសិនបើលោកម្ចាស់និមន្តមករាប់ថាជាការល្អប្រពៃណាស់ព្រះមហាកច្ចាយណៈទេបាននិមន្តមកដល់ក្នុងពេលនោះឯងដោយការមកប្រកាសខ្លួនឡើងគង់លើអាសនៈដែលព្រះធរៈទាំងឡាយវាទុកដើម្បីខ្លួនចំណែកសកទេវរាជបានទតឃើញព្រះមហាកច្ចាយណៈទេទ្រង់ចាប់កជើងទាំងពីរយ៉ាងមាំហើយត្រាស់ថាលោកម្ចាស់របស់ជើងមកហើយកាលបើសកទេវរាជពោលដូច្នេះហើយទើបទ្រង់យកព្រះហស្ថទាំងពីរច្របាច់ព្រះបាទទាំងសងខាងរបស់ព្រះធរៈទាំងទ្រង់បូជាព្រះធរៈដោយការនឹងគ្រឿងក្រអូបជាដើមទ្រង់ថ្វាយបង្គំព្រះធរៈរួចហើយបានប្រថាប់ឈរនៅក្នុងទីដ៏សង្គួរទីខោទាំងឡាយពោលទោសតែដៀលដល់សកទេវរាជថាធ្វើសក្ការៈចំពោះតែព្រះមហាកច្ចាយណៈប៉ុណ្ណោះសំបីសាវកធំធំដល់តែកែអំពីនោះទ្រង់តតមើលមិនឃើញឡើយព្រះសាស្តាទ្រង់ស្ដាប់ពាក្យភិក្ខុទាំងនោះហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុដែលមានទ្វារដែលខ្លួនគ្រប់គ្រងរសារល្អហើយក្នុងឥន្ទ្រីទាំងឡាយដូចមហាកច្ចាយណៈដែលជាបុត្ររបស់តថាគតនេះរមែងជាទីស្រឡាញ់ពេញចិត្តរបស់សកទេវរាជនោះកាលព្រះអង្គនឹងទ្រង់បន្តអនុសិទ្ធិសម្ដែងព្រះធម៌ទើបត្រាស់គាថាធម្មបទថាឥន្ទ្រីទាំងឡាយរបស់អ្នកណាដល់លើការស្ងប់រងំដោយសេះដែលមានសារថីវឹកវឿនរៀបហើយសូម្បីទេវតានិងមនុស្សទាំងឡាយក៏ស្រឡាញ់អ្នកនោះឯងដែលមានការដែលបងហើយមានអសវៈជាបុគ្គលមានចិត្តនឹងធឹងមិនញាប់ញ័រ
គាថានេះមានសេចក្តីអធិប្បាយថាពាក្យថាឥន្ទ្រីទាំងឡាយសំដៅដល់ឥន្ទ្រីទាំង6គឺផ្នែកត្រជាច្រមុះអន្តរកាយចិត្តរបស់ភិក្ខុណាដែលដល់នូវភាពស្ងប់គឺជាឥន្ទ្រីដែលខ្លួនទូលមានបានល្អហើយបានដល់ព្រៀបដូចគ្នានឹងតែដែលនេះសារថីវឹកវើងរៀបល្អហើយដូច្នោះក្នុងពេលដែលព្រះសាស្តាទ្រង់ទេសនាចប់ជនជាច្រើនបានសម្រេចអរិយផលផលដ៏ប្រសើរមានសត្វតាបតិផលជាដើមសេចក្តីល្អរបស់លោកដែលញ៉ាំងឲ្យបានជាប្រចាំរហូតមកដល់សប្តាហ៍ថ្ងៃនេះគឺលោកបានក្រាបទូលសូមឲ្យព្រះភិក្ខុវាទ្រង់ដោះស្រាយចំពោះពុទ្ធបញ្ញត្តិខខ្លះដែលខ្វះខាតក្នុងភូមិប្រទេសនានាដោយមានប្រកាសក្នុងសនសោតនៃគម្ពីរខុទ្ទកនិកាយឧទាននិងគម្ពីរមហាវគ្គវិន័យ3ដកថាក្នុងសម័យមួយព្រះមហាកច្ឆាយនៈគង់នៅលើភ្នំឈ្មោះបវត្តៈទៀបក្រុងឈ្មោះកុរុរៈខរៈក្នុងអវតីជលបតពេលនោះឧបាសកឈ្មោះសោណៈកុទ្ទកនៈជាឧបដ្ឋាករបស់ព្រះមហាកច្ឆាយនៈមានបំណងនឹងបួសក៏បានត្រឹមតែការបព្វជិយាជាសាមណេរប៉ុណ្ណោះមិនអាចនឹងឧបសម្បទាជាភិក្ខុបានព្រោះក្នុងដែនអវន្តីជនបទរោគភិក្ខុឲ្យគ្រប់គណៈសង្ឃលំបាកណាស់ត្រូវនៅរងចាំរហូតដល់3ឆ្នាំទើបអាចឧបសម្បទាជាភិក្ខុបានការដែលព្រះសោណៈកុណ្ឌិកណៈបានឧបសម្បទាជាភិក្ខុហើយមានបំណងនឹងចូលទៅគាល់ព្រះពុទ្ធអង្គទើបផ្សាយបង្គំលាព្រះកច្ឆាយនៈដែលជាឧបជាពេលនោះព្រះធរៈពោលថាណែតោណាប្រពៃពេកណាស់ចូលទៅចុះហើយផ្ដាំសួរសុខទុក្ខព្រះអង្គឲ្យផងកាលបើអ្នកផ្សាយបង្គំព្រះសក្ខ្យមុនីរួចហើយទូលសូមឲ្យព្រះសាស្តាដោះស្រាយចំពោះពុទ្ធបញ្ញត្តិដែលខ្វះខាតក្នុងដែនអវន្តីជនបទនេះ5ខផងគឺ1ក្នុងដែនអវន្តីជនបទមានភិក្ខុតេសូមឲ្យព្រះសគុតសាស្តាទ្រង់អនុញ្ញាតឧបសម្បទាដោយគណៈសង្ឃតេជាង10រូបក្នុងខនេះព្រះមានប្រភិទ្ធទ្រង់ពុទ្ធានុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យឧបសម្បទាក្នុងបច្ចន្ទជនបទដោយមានភិក្ខុជាគណៈសង្ឃ5រូបបាន2ក្នុងដែនអវន្តីជនបទមានផ្ទៃដីរដិបប្រដប់មិនស្មើលំបាកក្នុងការនិមន្តទៅមកណាសូមទ្រង់អនុញ្ញាតស្បែកជើងផងក្នុងខនេះព្រះអង្គពុទ្ធានុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតស្បែកជើង4ជាន់ឡើងទៅ3ក្នុងដែនអវន្តីជនបទប្រជាជនជាច្រើនមានទំនៀមទម្លាប់និយមងូតទឹកជានិច្ចប្រកបដោយសេចក្តីស្អាតព្រោះទឹកឥតនេះសូមឲ្យព្រះអង្គទ្រង់អនុញ្ញាតផងក្នុងខនេះព្រះអង្គក៏អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតការងូតទឹកបានជានិច្ច4ក្នុងដែនអវន្តីជនបទមានកម្រាលស្បែកទាំងឡាយមានស្បែកពពែស្បែកជៀនស្បែកមរឹកសូមឲ្យព្រះអង្គអនុញ្ញាតផងក្នុងខនេះព្រះអង្គទ្រង់ពុទ្ធានុញ្ញាតឲ្យភិក្ខុប្រប្រាស់កម្រាលដែលធ្វើដោយស្បែកនោះបាន5ក្នុងដែនអវន្តីជនបទឥឡូវនេះមនុស្សទាំងឡាយគេប្រគេនជាវរដើម្បីពួកវិខដែលនៅក្រៅសេមាយើងនឹងប្រគេនជាវរនេះដើម្បីវិខឈ្មោះនេះវិខទាំងនោះមកហើយប្រាប់ថាណែអវសោពួកមនុស្សឈ្មោះនេះបានប្រគេនជាវរចំពោះលោក
ភិក្ខុទាំងនោះក៏រង្គៀសមន្ត្រីអរដោយគិតថាកុំឲ្យមាននិតតិយៈដល់ជាងឡើយហេតុនេះសូមឲ្យព្រះមានព្រះភិក្ខុទ្រង់គួរប្រាប់របៀបប្រតិបត្តិក្នុងចិត្តបផងខនេះព្រះអង្គពុទ្ធានុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុត្រេកអរបានចៃវរមិនទាន់មកដល់ដៃអរាបណាចៃវរនោះភិក្ខុមិនទាន់ត្រូវរត់តាមកំណត់ថ្ងៃដរាបនោះក្នុងការមានបដិធានៈឆ្លើយតបឲ្យគូសន្ទនាកាច់ការចាប់ចិត្តនឹងជុលក្នុងពាក្យសម្ដីដែលបានបញ្ជូលហើយនោះព្រះមហាកញ្ចាយនធេររត់ជាប្រធានមួយរូបដែលមានបដិធានៈក្នុងការឆ្លើយដោយមានសូត្រដែលពោលថាមនុស្សចាស់និងក្មេងក្នុងសមចិត្តវៈនៃបឋមបណ្ណាសកៈគឺពួក50សូត្រទី1គម្ពីរអង្គុត្តរនិកាយទុគ្គនិបាតបានសម្ដែងថាឆ្លើយតបរវាងព្រះមហាកញ្ចាយនៈជាមួយនឹងកណ្ដរាយនៈព្រាហ្មណ៍មានសេចក្តីថាគ្រា1ព្រះមហាកញ្ចាយនៈសម្រាប់នៅកុនធាវ័នក្បែរក្រុងមធុរាក្នុងពេលនោះកណ្ដរាយនៈព្រាហ្មណ៍ចូលទៅរកព្រះថេរៈហើយពោលថាលោកម្ចាស់កញ្ចាយនៈខ្ញុំព្រះករណាបានឮមកថាលោកម្ចាស់កញ្ចាយនៈមិនសំពះមិនក្រោកទទួលនៅព្រាហ្មណ៍ចាស់ជរាមិនឲ្យអាសនៈដល់ព្រាហ្មណ៍ចាស់ជរាការដែលលោកម្ចាស់កញ្ចាយនៈធ្វើយ៉ាងនេះមិនសមគួរឡើយព្រះមហាកញ្ចាយនៈទេតបថាណែព្រាហ្មណ៍មនុស្សចាស់ឬក្មេងក្នុងធម្មវិន័យនេះព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងទុកថាសូម្បីមនុស្សចាស់ជរាដល់អាយុ80ឆ្នាំឬ100ឆ្នាំក៏ដោយប្រសិនបើនៅបរិភោគកាមដែលនៅក្នុងកាមជាអ្នកក្រៅប្រហែលដល់កាមជាអ្នកមាននៅកាមវិតកៈឬកំពុងខ្វល់ខ្វាយស្វែងរកកាមក៏នៅតែរាប់ថាជាមនុស្សក្មេងដែលពិតមិនរាប់ថាជាមនុស្សចាស់ជរាឡើយប៉ុន្តែសូម្បីមនុស្សនោះនៅក្មេងក៏ដោយមានសក់ខ្មៅស្រិលក៏ដោយនៅក្នុងបឋមអវ័យក៏ដោយប្រសិនបើមិនបរិភោគកាមមិនដេកក្នុងកាមមិនក្តៅក្រហាយដោយកាមមិនមានកាមអវិតកៈមិនខ្វល់ខ្វាយស្វែងរកកាមក៏រាប់ថាជាមនុស្សចាស់ជរានៅក្នុងធម្មវិន័យនេះដែលពិតប្រាកដកាលបើព្រះថេរៈតបយ៉ាងនេះហើយកណ្ដរាយនៈព្រាហ្មណ៍បានក្រោកឡើងបានដកសម្ពុទ្ធឈៀងស្មាមកខាងក៏បានប្រាប់ផ្លែបង្គំព្រះថេរៈហើយពោលឡើងថាលោកម្ចាស់ជាមនុស្សចាស់ចំណែកខ្ញុំព្រះករណាជាមនុស្សក្មេងក្នុងធម្មវិន័យនេះចាប់ពីថ្ងៃនេះតទៅសូមលោកម្ចាស់ចាំទុកខ្ញុំព្រះករណាថាជាឧបាសកអ្នកដល់នៅព្រះរតនត្រ័យស្មើដោយជីវិតជារៀងរហូតតទៅមួយទៀតផលល្អនៃការសម្ដែងធម៌របស់ព្រះកញ្ចាយនៈការខ្លះមានអ្នកឆ្ងល់មកសួរលោកបានអធិប្បាយឲ្យអ្នកសួរកើតកាយជុលបានចាំជាក់ច្បាស់ដូចមានរឿងដែលពោលទុកនៅក្នុងគម្ពីរសង្យុត្តនិកាយសលាយតនវៈនៃលោហិយសូត្រដូចមានសេចក្តីថាសម័យមួយព្រះមហាកញ្ចាយនៈគង់នៅអរញ្ញកុដដែលតាំងនៅក្បែរកម្មកៈរកៈដាក់នគរក្នុងអាវន្តីជនបទគ្រានោះមានពួកមានបជាច្រើនអ្នកដែលជាអន្តេវាសិករបស់លោកហិច្ចព្រាមបានដើរទៅរកអង្គនិងបាននាំគ្នាចូលទៅកាន់អរញ្ញកុដរបស់ព្រះមហាកញ្ចាយនៈ
ើយនាំគ្នាដើរទៅក្នុងបរិវេណកុដិរបស់ព្រះថេរៈនឹងមានការរត់លេងស្រែកសំឡេងអ៊ូអរសូរទ្រហឹងទាំងពលថាសមណៈត្រងោលទាំងនេះមានពូជអម្បូរថោកទាបជាពួកដែលកើតអំពីជើងរបស់ព្រំក្នុងខណៈនោះព្រះមហាកញ្ចាយនភេបានស្ដាប់សំឡេងពលមើលងាររបស់មាណពទាំងនោះទើបលោកចេញពីកុដិនឹងបានពលជាមួយមាណពទាំងនោះថាណែមាណពទាំងឡាយពួកអ្នកកំពូលសំឡេងលោឡាអ្វីឡើយចាំអាត្មានៅពលធွာឲ្យពួកអ្នកបានស្ដាប់កាលបើព្រះមហាកញ្ចាយនៈមានធរណិកាយ៉ាងនេះពួកមាណពទាំងនោះក៏នាំគ្នានៅស្ងៀមហើយបានពលជាមួយមាណពទាំងនោះដោយគាថាដែលជាធម៌ទាំងឡាយថាព្រាមពួកណារមៃរលឹកនូវធម៌របស់ព្រាមពីបុរាណបានព្រាមទាំងនោះជាអ្នកខ្ពង់ខ្ពស់បំផុតដោយសិលព្រាមទាំងឡាយពីបុរាណដែលសង្រួមនៅក្នុងទ្វីបបានគ្រប់គ្រងឲ្យល្អហើយនឹងអាចគ្រប់សង្កត់នៅសេចក្តីក្រោតដែលកើតឡើងបានព្រាមពួកណារលឹកនូវធម៌របស់ពួកព្រាមពីបុរាណបានព្រាមទាំងនោះជាអ្នកប្រព្រឹត្តក្នុងធម៌និងប្រព្រឹត្តក្នុងឈានព្រាមពួកណាលះធោះខោនេះចោលហើយជាអ្នកស្រវឹងដោយកោតថាមានអញ្ញាក្នុងខ្លួនច្រើនជាអ្នកប្រព្រឹត្តខុសចំពោះសត្វទាំងឡាយព្រាមនោះជាអ្នកមានភ័យជាប់តាមខ្លួនការសមាទានវត្តទាំងពួងតាមដល់ការមិនបរិភោគការដេកលើបន្លាការចុះត្រាំទឹកនិងការមិនគ្រប់គ្រងនៅទ្វារទាំងនេះជាការគ្មានផលប្រៀបដូចជាបរិសុទ្ធដែលដេកសុបិនដូចឆ្នាំដែរការពលសរសើរបរិខាភណ្ឌៈទាំងនេះគឺស្បែកខ្លាព្រមទាំងក្រចកជាដាននឹងការសន្សំនៅរបស់មិនស្អាតជាមូលថ្មិញមុនសិលពតដែលថាជាតបៈការបោកបិឆោតឈើច្រត់ដែលកោងោនឹងការប្រោះព្រំទឹកដែលពលថាជាចំណេះដឹងរបស់ព្រាមទាំងនេះជាការបំពេញដើម្បីអមិសដែលពួកព្រាមធ្វើហើយចំណាយពួកបរាណាជាអ្នកមានចិត្តតាំងមមល្អមានចិត្តពរផង់ជាអ្នកមានចិត្តមិនខូខើចំពោះសត្វទាំងឡាយការធ្វើយ៉ាងនេះជាដំណើរទៅកាន់ព្រំប្រលោកពួកមាណពទាំងនោះបានស្ដាប់ធរៈវិចាររបស់ព្រះមហាកញ្ចាយនភេហើយកើតការចង្អៀតចង្អល់និងមិនពេញចិត្តចំពោះព្រះធរៈឡើយទើបនាំគ្នាចូលទៅដល់ទីលំនៅរបស់លោហិតព្រាមដែលជាអាចារ្យនឹងបានពោលជាមួយលោកហិច្ចព្រាមថាបបិទ្ធលោកអាចារ្យដ៏ចម្រើនសូមលោកអាចារ្យជ្រាបចុះព្រះកច្ចាយនៈពោតបញ្ឆិតបញ្ឈៀងបញ្ឈឺចិត្តនិងជំទាស់ចំពោះមុនរបស់ព្រាមទាំងឡាយកាលបើពួកមាណពពោលយ៉ាងនេះហើយលោកហិច្ចព្រាមតាមការចង្អៀតចង្អល់ចិត្តថែមទាំងមិនពេញចិត្តចំពោះព្រះធរៈទៀតផងប៉ុន្តែគេគិតឡើងថាការដែលយើងចេតេដៀលព្រះធរៈរូបនេះព្រោះជាស្ដាប់ពាក្យសម្ដីរបស់ពួកមាណពទាំងនេះដូចមិនសំគាល់ដល់ជាងឡើយទោះបីយ៉ាងណាយើងនឹងចូលទៅរកព្រះធរៈសួរមើលសិនមើលទៅជាការល្អកាលបើលោកហិច្ចព្រាមបានគិតដូច្នេះហើយទើបនាំមាណពទាំងនោះចូលទៅរកព្រះមហាកញ្ចាយនភេរហូតដល់ទីលំនៅនិងបានអាស្រ័យចរចាជាមួយនឹងលោករួចហើយទើបអង្គុយនៅក្នុងទីដ៏សំគាល់ហើយសួរព្រះធរៈថាលោកម្ចាស់កញ្ចាយនៈដ៏ចម្រើនពួកមាណពជាច្រើនដែលដើរមករកអស់ជាសិស្សរបស់ខ្ញុំធ្លាប់បានចូលមកទីនេះដែរឬទេព្រះធរៈតបថាធ្លាប់មក
លោកហិច្ចព្រាមតាមសួរថាលោកម្ចាស់កច្ចាយណៈលោកធ្លាប់បានប្រាស្រ័យចរចាជាមួយនឹងមាណពទាំងលោកដែរឬទេព្រះថេរៈតបថាធ្លាប់បានប្រាស្រ័យចរចាដែរលោកហិច្ចព្រាមតាមសួរទៀតថាលោកម្ចាស់ធ្លាប់ប្រាស្រ័យចរចាជាមួយនឹងមាណពទាំងលោកយ៉ាងណាដែរព្រះមហាកច្ចាយណៈពោលពន្យល់ថាអាត្មាបានប្រាស្រ័យចរចាជាមួយមាណពទាំងលោកយ៉ាងនេះថាពួកព្រាមណារមៃរលឹកនៅធម៌របស់ព្រាមពីបរាណបានព្រាមពួកនោះជាអ្នកខ្ពង់ខ្ពស់បំផុតដែលសិលឡាការធ្វើយ៉ាងនេះជាដំណើរទៅកាន់ព្រហ្មលោកណែព្រាមអាត្មាបានប្រស័យចរចាជាមួយមាណពយ៉ាងនេះឯងលោកហិច្ចព្រាមបានស្ដាប់ពាក្យបញ្យលរបស់ព្រះថេរៈហើយក៏សួរតទៅទៀតថាលោកម្ចាស់កច្ចាយណៈដ៏ចម្រើនដែលលោកពោលថាអ្នកដែលមិនបានគ្រប់គ្រងស្ពាដោយមានហេតុប្រមាណប៉ុន្មានបុគ្គលទើបឈ្មោះថាជាអ្នកមានស្ពាមិនបានគ្រប់គ្រងព្រះមហាកច្ចាយណៈពោលអធិប្បាយថាណែព្រាមបុគ្គលខ្លះក្នុងលោកនេះឃើញរូបដោយភ្នែកឬសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះដឹងរស់ដោយអណ្ដាតពណ៌ត្រូវផុតតពៈដោយកាយនឹងដឹងធម្មរម្យដោយចិត្តហើយរមែងពេញចិត្តក្នុងរូបសំឡេងក្លិនរស់ផុតតពៈនឹងធម្មរម្យដែលជាទីពេញចិត្តជាអ្នកមិនមានសតិតាំងមាំមិនរវាំងនឹងមិនដឹងច្បាស់នៃចិត្តវិមុតបញ្ញាវិមុតតាមពិតដោយអំណាចអកុសលធម៌ដ៏លាមកទាំងនេះកើតឡើងហើយក្នុងចិត្តនៃបុគ្គលនោះទាំងនេះឈ្មោះថាជាអ្នកមិនគ្រប់គ្រងទ្វារលោកហិច្ចព្រាមបានស្ដាប់ដូច្នេះហើយក៏ពោលឡើងថាលោកម្ចាស់កច្ចាយណៈសេចក្តីដែលលោកបានពោលថាបុគ្គលដែលមិនបានគ្រប់គ្រងទ្វារគួរអស្ចារ្យណាស់មិនធ្លាប់មានទើបសួរព្រះថេរៈបន្តទៀតថាចុះបុគ្គលដែលគ្រប់គ្រងទ្វារដែលល្អនោះមានន័យយ៉ាងណាព្រះថេរៈតបថាភិក្ខុក្នុងធម្មវិន័យនេះបានឃើញរូបដោយភ្នែកឬសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះដឹងរស់ដោយអណ្ដាតពណ៌ត្រូវផុតតពៈដោយកាយនិងដឹងធម្មរម្យដោយចិត្តហើយរមែងជាអ្នកមិនត្រេកអររីករាយចំពោះរូបសំឡេងក្លិនរស់ផុតតពៈធម្មរម្យតែគួរប្រាថ្នាពេញចិត្តឡើយជាអ្នកមានសតិតាំងមាំដឹងច្បាស់នៅចិត្តវិមុតបញ្ញាវិមុតតាមសេចក្តីពិតដូច្នេះហើយអកុសលធម៌ដល់លោកមុខទាំងឡាយក៏មិនកើតមានដល់ភិក្ខុនោះទាំងនេះឈ្មោះថាជាអ្នកគ្រប់គ្រងទ្វារដែលល្អដោយប្រការយ៉ាងនេះឯងលោកហិច្ចព្រាមបានពោលសរសើរព្រះថេរៈថាលោកម្ចាស់ពោលដល់បុគ្គលដែលជាអ្នកគ្រប់គ្រងទ្វារនេះគួរឲ្យអស្ចារ្យណាស់មិនធ្លាប់មានភាសិតរបស់លោកម្ចាស់ជាក់ច្បាស់ពេកណាស់ដោយអណ័យក៏បរិយាយប្រៀបដោយបុគ្គលផ្ការបស់ដែលកាប់បើករបស់ដែលបាត់ឬដោយបុគ្គលត្រូលប្រទីបក្នុងទីងងឹតដូចឆ្នោឯងបបិទ្ធលោកម្ចាស់កច្ចាយណៈដ៏ចម្រើនខ្ញុំប្រកាសណាសូមដល់នៅព្រះមានព្រះភិក្ខុអង្គនោះព្រមទាំងព្រះធម៌និងព្រះសង្ឃជាសរណៈជាទីពឹងទីរលឹកស្មារតីជីវិតចាប់តាំងពីថ្ងៃនេះតទៅម្យ៉ាងទៀតសូមលោកម្ចាស់កច្ចាយណៈដ៏ចម្រើនចូលទៅកាន់លោហិច្ចត្រកូលដោយដែលលោកម្ចាស់ចូលទៅកាន់ត្រកូលឧបាសកទាំងឡាយក្នុងកម្មកៈរកៈដាក់នគរចុះពួកមាណពដែលនៅក្នុងលោហិច្ចត្រកូលទាំងនោះនឹងថ្វាយបង្គំនិងក្រោកឡើងទទួលលោកម្ចាស់
ដើម្បីប្រយោជន៍និងសេចក្តីសុខអស់កាលជាយូរអង្វែងដល់ពួកគេដូចមានរឿងសម្ដែងហេតុផលថាព្រះមហាកច្ចាយនទេលោកមានរូបរាងកាយស្អាតណាស់មានសម្បុរលឿងដូចមាសគួរឲ្យស្រឡាញ់មាននៅក្នុងអត្ថកថាគម្ពីរធម្មបទនៃចិត្តវិយក្នុងរឿងព្រះសោរិយទេដូចមានសេចក្តីថានៅក្នុងសោរិយនគរមានសិទ្ធិបុត្រម្នាក់ឈ្មោះថាសោរិយបានអង្គុយលើយានជាមួយនឹងសំឡាញ់ចេញអំពីក្រុងដើម្បីងូតទឹករួមជាមួយនឹងបរិវារជាច្រើនអ្នកខណៈនោះព្រះមហាកច្ចាយនទេចូលទៅបិណ្ឌបាតក្នុងសោរិយនគរមុននឹងចូលទៅក្នុងក្រុងលោកផ្លុំជាវរនៅក្រៅក្រុងធ្វើឲ្យសោរិយក្រឡេកមើលឃើញសម្បុរកាយពណ៌ដូចមាសទើបគិតឡើងថាសូមឲ្យព្រះធរៈរូបនេះបានជាភរិយារបស់យើងឬសូមឲ្យភរិយារបស់យើងមានពណ៌សម្បុរកាយដូចព្រះធរៈរូបនេះគ្រាន់តែគិតដូច្នេះភេទរបស់បុរសក៏បាត់ទៅប្រកបជាភេទស្រីឡើងគេអៀនខ្មាស់ណាស់ទើបចុះពីយាននោះរត់ទៅដោយមិនឲ្យនរណាដឹងបានគេបានធ្វើដំណើរទៅកាន់នគរតកសិលាមិនឲ្យនរណាដឹងរឿងរបស់ខ្លួនចំណែកសម្ដែងរបស់សោរជ្ជបានស្វែងរកសពទីក៏នៅតែមិនបានជួបប្រទះគ្រប់គ្នាងូតទឹករួចហើយក៏ត្រឡប់ទៅផ្ទះវិញដោយនឹកថាសោរជ្ជគេងូតទឹកហើយគង់នឹងត្រឡប់មកផ្ទះមិនខានគ្រានោះមាតាបិតារបស់សោរជ្ជមិនឃើញកូនត្រឡប់មកទើបចេញទៅតាមសួររកកូនសពទីកន្លែងក៏នៅតែមិនបានជួបប្រទះនឹងមិនមានការដឹងដំណឹងអ្វីសោះក៏បានស្រែកជុំដោយយល់ថាសោរយៈកូនរបស់យើងស្លាប់ទៅហើយទើបនាំគ្នាធ្វើបុណ្យឧទ្ទិសដល់សោរយៈចំណែកសោរយៈដើរតាមពីក្រោយរទេះដែលនឹងទៅកាន់នគរតកសិលាប៉ុន្តែគេដើរទៅមិនបានប៉ុន្មានក៏ដើរមិនរួចទើបគេដោះចិញ្ចៀនអុយវងជាខ្សែឈ្នួលក្នុងការជិះរទេះជួនជាច្រើនលោកឃើញសោរយៈមានរូបស្អាតរកកន្លែងរីគុណមិនបានទើបប្រសាគ្នាថាបុត្រសេដ្ឋីក្នុងនគរតកសិលាមិនទាន់មានភរិយាពួកយើងប្រាប់គេហើយគង់នឹងបានរង្វាន់មកថាជួនទាំងនោះការទៅដល់នគរតកសិលាហើយបានប្រញាប់ទៅប្រាប់សេដ្ឋីបុត្រថាណែនាយពួកខ្ញុំបាននាំស្រីកែវមកឲ្យលោកសេដ្ឋីបុត្រស្ដាប់ហើយចាប់ចិត្តទើបឲ្យនាំស្រីនោះមកមើលការគេឃើញរូបស្អាតក៏បានកើតសេចក្តីស្នេហាយកនាងធ្វើជាភរិយារបស់ខ្លួនបរោះដែលមិនធ្លាប់កើតជាស្រីឬស្រីដែលមិនធ្លាប់កើតជាបរោះមិនមានឡើយព្រោះបរោះទាំងឡាយប្រព្រឹត្តខុសចំពោះបុត្រភរិយារបស់អ្នកដតីស្លាប់ទៅត្រូវកើតក្នុងនរកច្រើនតែឆ្នាំហើយត្រឡប់មកកើតជាមនុស្សតែត្រូវកើតជាស្រីចំនួន100ជាតិសូមបីព្រះអនន្តទេបានកសាងបុណ្យបារមីមកហើយមិនសែនកាត់ជាតិមួយលោកបានកើតក្នុងត្រកូលជើងមាសបានប្រព្រឹត្តខុសចំពោះបុត្រភរិយារបស់អ្នកដតីក្រោយពីស្លាប់ត្រូវទៅឆេះក្នុងនរករួចហើយក៏ត្រឡប់បានកំណើតជាស្រីនិងជាភរិយារបស់គេ14ជាតិទាំងបានជាស្រីអា7ជាតិប៉ុន្តែប្រសិនបើស្ត្រីប្រាថ្នាចង់កើតជាបុរសវិញត្រូវធ្វើបុណ្យឲ្យទានរក្សាសិលជាដើមបើអស់ការពេញចិត្តជាស្រីហើយក៏បីតាំងចិត្តទុកដូចនេះថាបុណ្យរបស់យើងនេះសូមឲ្យយើងបានកើតជាបុរសពេលស្លាប់ទៅហើយក៏បានកើតជាបុរសមែនឬម្យ៉ាងទៀតអ្នកដែលគោរពស្វាមីដូចជាទេវតារមែងកើតជាបុរសបានដោយអំណាចការបដិបត្តិចំពោះស្វាមី
សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា